បាទសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំបាទសុភ័ក្របាទមកបង្ហាញដីមកកន្លែងបងប្អូនណាហើយដីនេះគឺជាដីសម្រាប់ដាក់ជួលបងប្អូនណាដាក់ជួលអញ្ចឹងបងប្អូនបាទសម្រាប់បងប្អូនដែលកំពុងរកទីតាំងបាទដីជួលប្រកបអាជីវកម្មនៅលើផ្លូវទំនប់កប់ស្រូវបងប្អូនណាបាទនេះបាទទស្សនវិជ្ជាជាក់ស្ដែងហើយដីយើងនេះបងប្អូនដឹងហើយគឺមានជាប់ជាមួយនឹងផ្លូវរត់ទំហំក្បាល32ម៉ែត្របងប្អូនណាហើយចំពោះបដោយវិញគឺ52ម៉ែត្រដែលមានផ្ទៃសរុប2259ម៉ែត្រការ៉េបាទអញ្ចឹងដូចពុកម៉ែបងប្អូនបានឃើញនេះបងប្អូនមើលជាប់ជាមួយដីយើងនេះគឺមានដូចជាការ៉ាសាំង PDT បាទរោងចក្រដែលគេកំពុងតែសាងសង់នេះបាទអាគារជុំវិញនេះសុទ្ធតែអាគារពាណិជ្ជកម្មបាទអញ្ចឹងដូចខ្ញុំបានរៀបរាប់ខាងដើមនេះបងប្អូនដែលកំពុងតែស្វែងរកដីដាក់ជួលបងប្អូនណាហើយសូមបញ្ជាក់ថាទីតាំងនេះគឺជួលមិនឲ្យលើសតម្លៃនៅតំបន់នេះទេបងប្អូនបាទអញ្ចឹងធានាថាតម្លៃសមរម្យសម្រាប់បងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់ហើយយើងអាចជជែកចរចាគ្នាបានបងប្អូនដែលមានចំណាប់អារម្មណ៍អាចទាក់ទងជាមួយខ្ញុំបាទបានហើយនឹងបងប្អូនខ្ញុំបាទជំរាបលាអរគុណច្រើន។